នាងខ្ញុំឈ្មោះកែវមុំជាស្ថាបនិកក្រុមហ៊ុនផលិតនំស្រួយលីលីនិងជាប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាក្នុងអាណត្តិទី2និងអាណត្តិទី4នេះផងដែរចា៎ហើយសមាគមសហគ្រិនស្ត្រីក៏បានបង្កើតឡើងនៅក្នុងឆ្នាំ2011ក្រោមការជួយជ្រោមជ្រែងពីលោកជំទាវអង្គថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងអង្គការ IFC ផងដែរគោលបំណងនៃការបង្កើតសមាគមនេះឡើងគឺដើម្បីគៀងគងសហគ្រិនស្ត្រីទូទាំងប្រទេសចូលជាសមាជិកសមាគមដើម្បីអាចផ្ដល់ឱកាសក្នុងការបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពពង្រឹងភាពអង់អាចក្លាហានរបស់សហគ្រិនស្ត្រីកម្ពុជានិងជួយពង្រីកនូវអាជីវកម្មរបស់ពួកគាត់ផងដែរហើយជាពិសេសនោះសមាគមគឺយើងបានធ្វើការសិក្សាស្រាវជ្រាវរកនៅរាល់បញ្ហារបស់សហគ្រិនស្ត្រីទូទាំងប្រទេសចាដើម្បីចងក្រងជាសៀវភៅគោលនយោបាយធ្វើម៉េចជួយរៀបចំដោះស្រាយនៅបញ្ហារបស់សហគ្រិនស្ត្រីយើងទូទាំងប្រទេសដែលយើងមានធ្វើការសហការជាមួយនឹងអង្គការស្ថាប័នរាជរដ្ឋាភិបាលជាពិសេសគឺមានវេទិការាជរដ្ឋាភិបាលជាមួយនឹងវិស័យឯកជនដែលមានសម្ដេចដែលជួរនាយករដ្ឋមន្ត្រីជាប្រធានផងដែរហើយសមាគមសហគ្រិនស្ត្រីបាននឹងកំពុងរៀបចំប្រារព្ធពិធីទិវាសហគ្រិនស្ត្រីកម្ពុជានៅក្នុងថ្ងៃទី9ខែធ្នូឆ្នាំ2022នេះផងចា៎ហើយនៅក្នុងនោះក៏យើងមានបានការប្រកួតប្រជែងជ្រើសរើសសហគ្រិនស្ត្រីឆ្នើមក្នុងការផ្តល់ពានរង្វាន់ដល់សហគ្រិនចំនួន10រូបផងដែរដូច្នេះសូមគោរពអញ្ជើញសម្តេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីចូលរួមគាំទ្រនិងលើកទឹកចិត្តដល់សហគ្រិនស្ត្រីកម្ពុជាដើម្បីជាសសរស្តម្ភដ៏រឹងមាំរបស់ប្រទេសជាតិផងដែរសូមអរគុណ